ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយុទ្ធទាំងអស់ជាទីគោរពរាប់អានបាទមួយថ្ងៃដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាជួបមុខតលផងជួបតាម Facebook ផងសម្រាប់បានម្ដងផ្អល់ដល់ម្ដាយមីងបាទបាទចំណងជើងអត្ថបទមួយនេះបាទគឺដោយគំណាបចឹងចាប់ចំជួនគ្នាអរណាបាទយុវជនម្នាក់បានស្រឡាញ់នារីម្នាក់បាទប្រមាណជាជាង3ខែទៅហើយបាទដោយមិនសូវបានជួបមុខផ្ទាល់នោះទេនឹងតែងតែលេងឆាតជាមួយគ្នាតាម Facebook បាទលោកពេលបានជួបមុខផ្ទាល់ក៏ផឹកស៊ីនៅផ្ទះខាងស្រីហើយនាំនាងមកលេងបាទនៅបន្ទប់ជួលរបស់ខ្លួនរួចរួមរយៈបានម្ដងបាទស្រាប់តែម្ដាយមីងដឹងបាទដឹងដល់ម្ដាយមីងណាម្ដាយមីងក៏ប្តឹងបាទបង្កឲ្យមានការញាក់ផ្អើលកាលពីវេលាម៉ោង7យប់ថ្ងៃទី25ខែសីហាឆ្នាំ2019នៅចំណុចបន្ទប់ជួលខាងប្រុសបាទស្ថិតនៅក្នុងភូមិព្រៃស្វាយសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យបាទបាទបរោះដែលជាជនសង្ស័យនឹងមានឈ្មោះថាទឿខាវបាទអាយុ21ឆ្នាំមុខរបរកម្មកររោងចក្របាទស្នាក់នៅភូមិព្រៃស្វាយសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យបាទមានស្រុកកំណើតនៅភូមិថ្មសឃុំជីភុចស្រុកមេសាងខេត្តព្រៃវែងបាទចំណែកឯនារីរងគ្រោះមានអាយុ18ឆ្នាំមុខរបរជាកម្មការិនីរោងចក្រដូចគ្នាបាទតាមប្រភពព័ត៌មានពីខាងនារីរងគ្រោះបានដឹងថានៅមុនពេលកើតហេតុបាទនាងបានស្គាល់ជនសង្ស័យជាសង្សារនឹងមានប្រមាណជា3ខែមកហើយបាទដោយតាក់ទងគ្នាតាមរយៈជួបមុខផ្ទាល់ខ្លះនិងតាមជួបតាម Facebook ខ្លះលោកបានស្គាល់ចិត្តគ្នាស្និទ្ធស្នាលមែនទែនហើយបាទជនសង្ស័យក៏បានមកផឹកស៊ីនៅបន្ទប់ជួលដែលនាងរស់នៅជាមួយនឹងម្ដាយមីងបាទរួចនាំគ្នាផឹកស៊ីជាមួយម្ដាយមីងព្រមទាំងមិត្តភក្តិផ្សេងៗទៀតផងដែរបាទដោយផឹកស្រាបៀអស់ចំនួន1កែកន្លះបាទបន្ទាប់ពីផឹកស៊ីរួចរាល់ក៏នាំគ្នាត្រឡប់ទៅផ្ទះជួលរៀងៗខ្លួនអស់ទៅបាទបាទតាមប្រភពដដែលបានបន្តថាពេលនោះបាទពេលនោះដែរដោយនៅសល់តែមិត្តភក្តិម្នាក់ទៀតទើបនារីរងគ្រោះក៏បើកម៉ូតូបាទជូនមិត្តភក្តិម្នាក់នោះត្រឡប់ទៅបន្ទប់ជួលដែលនៅជិតបន្ទប់ជួលរបស់នាងបាទព្រមទាំងឲ្យជនសង្ស័យជិះកណ្ដាលទៀតផងបាទបន្ទាប់មកជនសង្ស័យក៏បានបបួលនាងទៅលេងនៅបន្ទប់ជួលរបស់ខ្លួនបាទហើយនារីរងគ្រោះជាអ្នកដុតជនសង្ស័យបាទជាសង្សារហ្នឹងគឺទៅលេងបន្ទប់ជួលនោះបាទតែនាងបាននិយាយប្រាប់ជនសង្ស័យថានាងស្រវឹងពេកបាទក៏ប្រាក់ខ្លួនដេកទៅលើក្រែរបស់ជនសង្ស័យហើយក៏ត្រូវជនសង្ស័យចាប់រំលោភតែម្ដងបាទមកតាមប្រភពដែលបានបន្តឲ្យដឹងទៀតថាបន្ទាប់មកនារីរងគ្រោះក៏បានតាក់តងទៅម្ដាយមីងប្រាប់ថានាងនៅបន្ទប់ជួលរបស់ជនសង្ស័យបាទដោយជនសង្ស័យមិនហ៊ានឌប់នាងទៅបន្ទប់ជួលរបស់នាងវិញនោះទេគឺឲ្យមិត្តភក្តិម្នាក់ទៀតបាទម្នាក់ផ្សេងទៀតមកឌប់នារីរងគ្រោះទៅបន្ទប់ជួលរបស់នាងវិញបាទលោកជនសង្ស័យបានផ្លេចមួកសុវត្ថិភាពនៅក្នុងបន្ទប់ជួលរបស់នារីរងគ្រោះក៏បានឲ្យមិត្តភក្តិជិះម៉ូតូរបស់ខ្លួននឹងទៅយកនៅបន្ទប់ជួលរបស់នារីរងគ្រោះហើយក៏ត្រូវម្ដាយមីងនឹងមិត្តភក្តិរបស់នារីរងគ្រោះចាប់ខាត់ម៉ូតូដើម្បីឲ្យជនសង្ស័យមកយកម៉ូតូវិញបាទភ្លាមៗនោះជនសង្ស័យក៏បានទៅយកម៉ូតូរបស់ខ្លួននៅបន្ទប់ជួលរបស់នារីរងគ្រោះបាទហើយត្រូវបានម្ដាយមីងនិងមិត្តភក្តិខាត់ខ្លួនជនសង្ស័យបានយកមកអស់ចោមចៅទី3ដើម្បីធ្វើការសាកសួរភ្លាមៗផងដែរមកក្រោយពេលកើតហេតុបាទគឺរងចាំឪពុកម្ដាយទាំងសងខាងបាទធ្វើដំណើរមកពីស្រុកដើម្បីចរចាសម្របសម្រួលគ្នាតើព្រមយកគ្នាជាគូស្រករឬមិនព្រមបាទដើម្បីឲ្យសមាជិកចាត់ការតាមនីតិវិធីច្បាស់បាទនេះបាទគឺដោយសារតែបាទរឿងស្រវឹងបាទស្រវឹងគឺបាទទៅលេងផ្ទះខាងប្រុសបាទផ្ទះជួលរបស់ខាងប្រុសហ្នឹងបាទស្វឹងខ្លាំងពេកក៏ដេកលើក្រែរបស់គេបាទហើយក៏ត្រូវ
hàng pro chỉ chọn sáng sai nó chạm rầm lốp tại mà đó mà bạn ác quân xem po cả cảm đan snap nâng tê sna rồi bỏ đây mật bộc mai bỏ con lục diệt lục tàn tặc ác mai cái sâm ta chui chạy subscribe mà nâng sinh nhà còn đăng nẹt môi phong bàn đập bay tụt bàn nâng po đầm miên thay thay nâng chim này đăng thay thay chia bàn to chia riêng rồi ngay phía channel bọc bàn phong đài mà xem ác quân xong chụp liền.